ប្រទេសកិច្ចនេជទីគោរពសូមបន្តមកទទួលជ្រាបបែបប៉ុនទៅនឹងស្ថានការណ៍នៅឯប្រទេសមីយ៉ាន់ម៉ាដោយមហាសន្និបាតនៃអង្គការសហប្រជាជាតិនៅថ្ងៃសប្តាហ៍នេះបានអំពីវនីយឲ្យបញ្ឈប់ការលំហោអាវុធជោលទៅកាន់ប្រទេសមីយ៉ាន់ម៉ានិងទៅទូចឲ្យយោធាមីយ៉ាន់ម៉ាគោរពលទ្ធផលបោះឆ្នោតកាលពីខែវិច្ឆិកាឆ្នាំ2020ឲ្យដោះលែងអ្នកនយោបាយដែលជាប់ឃុំរួមទាំងលោកស្រីអង្សានស៊ូជីផងដែរនេះបើតាមការចិញ្ចផ្សាយដោយសារព័ត៌មានរយទ នៅថ្ងៃទី19ខែមិថុនាឆ្នាំ2021 មហាសន្និបាតនៃអង្គការសាประชาជាតិនៅថ្ងៃសប្តាហ៍នេះបានអំពីវនិយោឲ្យបញ្ឈប់លំហអវតចូលទៅកាន់ប្រទេសមីយ៉ាន់ម៉ានិងទទួចឲ្យយោធាមីយ៉ាន់ម៉ាគ្រប់លទ្ធផលនៃការបោះឆ្នោតក៉ា២ខែវិជ្ជាការឆ្នាំ2020ហើយដោះលែងអ្នកនយោបាយដែលជាប់ឃុំរំទាំងលោកស្រីអងសានស៊ូជីផងដែរនេះបញ្យងតាមការចិញ្ចផ្សាយរបស់ទីភ្នាក់ងារសពព័ត៌មានរយទើនៅថ្ងៃសៅរ៍ទី19ខែមិថុនាឆ្នាំ2021មហាសន្និបាត UN បានអនុម័តសេចក្តីសម្រេចខាងលើដ៏មានការគ្រប់ត្រូលពី ប្រទេសចំនួន119បេឡារុស្សគឺជាអ្នកដែលបានទាមទារឲ្យមានការបោះឆ្នោតជាមុនលើសក្តីសម្រាប់នេះហើយក៏ជាប្រទេសតែមួយគត់ដែលបានបោះឆ្នោតជំទាស់ផងដែរប្រទេសចំនួន36ក្នុងនោះរួមមានចិននិងរុស្ស៊ីបានធ្វើអនុបាវិធគណៈដេសមាជិក37ទៀតបានសម្ដែងចិត្តមិនបោះឆ្នោតសក្តីព្រៀងដបងរបស់ UN បានបញ្ជូនសម្ដីធ្ងន់ធ្ងរនោះគឺបានអំពាវនាវឲ្យមានការដាក់ទណ្ឌកម្មសិពាវត្តទៅលើមីយ៉ាន់ម៉ាប៉ុន្តែយោងតាមទីភ្នាក់ងារសារព័ត៌មានរយទើ ប្រទេសចំនួន9នៅអាស៊ីគ ਨੇ បានសំណូមពោឲ្យលុបចោលការប្រ ارض សម្តេចធ្ងន់ធ្ងន់បែបនេះចេញវិញដូច្នេះនៅក្នុងសឹកដីសម្្រេចខាងលើដែលត្រូវបានអនុម័ត UN បានត្រឹមអំពីវាឲ្យរាត់ជាសមាជិកទប់ស្កាត់លំហោអាវុធចូលទៅកាន់ប្រទេសមីយ៉ាន់ម៉ាតែប៉ុណ្ណោះគុំមិនជាផងដែរថាសឹកដីសម្្រេចរបស់មហាសន្និបាត UN ពុំមែនជាកាតព្វកិច្ចដែររាត់ជាសមាជិកត្រូវតែអនុវត្តតាមដាច់ខាតនោះឡើយប៉ុន្តែវាមានទងន់ផ្នែកនយោបាយដែលបង្ហាញអំពីជំហររបស់ប្រទេសនីមួយៗនៅក្នុងការដោះស្រាយបញ្ហាសឹកដី ជិរុំផ្ទុយពីក្រុមប្រឹក្សាសន្តិសុខ UN ដែលមានសមាជិកតែ15ប្រទេសនៅក្នុងមហាសន្និបាត UN វិញគ្មានប្រទេសណាមួយមានសិទ្ធិវេតូដើម្បីបង្អាក់សក្តិសិទ្ធិសម្រាប់នោះទេកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ